កាលហ្នឹងគេហៅផ្កាចំប៉ាចំប៉ែងចំប៉ែងអត់ប្តីចំប៉ែងនៅវត្តសុំមួយម៉ាត់ទៀតឲ្យប្រួររំដំមើលផ្កាចំប៉ាចំប៉ៃចំប៉ាអត់ប្តីចំប៉ែងនៅវត្តឥឡូវបើសិនជាបងនឹងទៅអត់តន់ស្រួលមួយគ្នាទេចាំខ្ញុំសុំទៅវិញចឹងណាបងអាចនិយាយមួយគ្នាសិនបានណាតតទៅអូខេអូនអរគុណណាអូនណាសំខាន់ណាបងបានជូនទេចាចាវ៉ាវខ្យល់ហើយស្រួលណាស់នៅខាងក្រៅមកទៅសៀកអូនណៃស្អាតឈុតហ្នឹងស្អាតសមជាមួយអឯងមែនហឺជាថាយដល់អត់និយាយមែននិយាយរួមមើលពីជ្រុងណាក៏ស្អាតដែរអឯងវ៉ាវបងរហងាយទៅណាមិនរួចហ្នឹងអឯងស្អាតចឹងឈុតហ្នឹងណាគេទិញឲ្យអូនឈុតហ្នឹងមែនអូនទិញខ្លួនឯងទិញខ្លួនឯងខ្លួនឯងបកកែរើកៅអៅអូនចុះឈុតអឺអូនផ្កានេះស្អាតមែនផ្កាហ្នឹងហ៎ផ្កាស្អាតអូនក៏ស្អាតដែរអូនអូនេះកោបអូនហ្នឹងហ្នឹងកោបហ៎ស្អុយហ៎ស្អុយគេដូចផ្កាបបហោកំពុងស្អុយមាត់បងសមែនជុំផ្កាគេស្អុយអូនស្កប់ផ្កាហ្នឹងឲ្យផ្កាហ្នឹងគេហៅផ្កាអីគេអូនផ្កាហ្នឹងគេហៅផ្កាចំប៉ាចំប៉ៃចំប៉ាអត់ប្តីចំប៉ៃនៅវត្តអូយផ្កាចំប៉ាចំប៉ៃចំប៉ាអត់ប្តីចំប៉ៃនៅវត្តមើលបងសុំមួយម៉ាត់ទៀតមកអូនផ្កាចំប៉ាចំប៉ៃចំប៉ាអត់ប្តីចំប៉ៃនៅវត្តអូយប្រុសម៉ែបងលក់ដែរលើគេដឹងមើលមើលឥឡូវបងសុំមួយម៉ាត់ទៀតណាប៉ះណាសុំមួយម៉ាត់ទៀតឲ្យប្រុសរំដំមើលផ្កាចំប៉ាចំប៉ៃចំប៉ាអត់ប្តីចំប៉ៃនៅវត្តអូយអត់ឯងនេះបកកែណាអូនអង្គុយហ្នឹងណាមកបងពាក់ឲ្យម៉ូតូអញ្ចឹងឃើញតែម៉ូតូស្គាល់តាស្មានឯងស្គាល់ម៉ូតូស្មានមកពីព្រៃអូស្មានអូនខ្ញុំកើតបានមួយថ្ងៃតាស្អាតអត់អូនឯងក៏អូបាអូខាងនោមអណៃមកលេងសួនយូរអូមើលហើយខ្យល់អូលាហើយអឺចិត្តចូលខែភាសាវិញអញ្ចឹងធ្លាក់ភ្លៀងអីនឹងត្រជាក់ទេអូទៅអឺអូនមើលយន្តហោះអូឃើញយន្តហោះអត់ដែរឃើញសោះលោកឲ្យតាំងពីកើតនឹងឲ្យតែស្គាល់យន្តហោះសោះនៅគេតែមកមើលសិនអូទៅពេលហើយចឹងដល់ផ្ទះដល់នេះចង់ទៅផ្ទះលេងអូនឯងបងលើកទូរស័ព្ទមួយអឡនបងនៅផ្ទះតើអូនអត់អីបងមានចាត់អីបងសុខសប្បាយតើហើយថ្ងៃសុខសប្បាយអត់ហើយហងថ្ងៃនៅណាវិញអូនថ្ងៃនៅភ្នំពេញទេហើយអឺបងនៅភ្នំពេញដែរតើហើយអឺហើយចង់និយាយថាចាំមើលមានពេលចាំយើងណាត់គ្នាទៅណាណាយករកកន្លែងញ៉ាំអីទៅនិយាយគ្នាលេងអូខេដោយសារតែអូខេដោយសារតែបងបែកពីអូនរៀងយូរដែរអញ្ចឹងហើយមិនមិនចាំពេលហ្នឹងចាំយើងនិយាយគ្នាលេងទៅណាណាហើយនេះលេខទូរស័ព្ទបងហើយចាំជួយអេត Telegram មកបងមួយផងណាណាដើម្បីស្រួលទំនាក់ទំនងអឺហឺអញ្ចឹងប៉ុណ្ណឹងចឹងណាបាទបាទជំរាបលាយ៉ាងបាទបាទពីណាគេអ្នកស្គាល់គ្នាអូន password ចាំបាច់ password ស្អីអូនគាត់តែប្រាប់តែអ្នកស្គាល់គ្នាទៅបានហើយចាំបាច់បងចាំបាច់លាក់ខ្ញុំទៅបងគ្មានរឿងលាក់បាំងអូនឯងទេប៉ុន្តែរឿងខ្លះពិតជាមិនអាចឲ្យអូនដឹងមែនចាំមួយថ្ងៃឆ្លាញ់គ្នាមកខ្ញុំអត់ទុកចិត្តគ្នាអត់ប្រាប់គ្នាចាំអូនឯងស្គាល់បងរស់នៅជាមួយគ្នារាប់ឆ្នាំហើយគាត់តែរឿងប៉ុណ្ណឹងឯងទុកចិត្តបងដែរហងៃបងនៅតែជាមួយអូនបងដែរមានចិត្តស្នងគាត់នៅថាបងណាត់គ្នាជួបអីចឹងចឹងហើយគាត់តែរឿងប៉ុណ្ណឹងមកឲ្យខ្ញុំយកខ្លះមិនអាចប្រាប់បានពិតមែនចាំបងគាត់តែមិត្តភាពមួយថ្ងៃមួយថ្ងៃប្រាប់ខ្ញុំមកថៃនេះសុំ password មកថៃខ្ញុំចូលមើលអត់ទេបងឲ្យទេព្រោះអីបងនៅជាមួយអូនរាល់ថ្ងៃភាពស្មោះត្រង់របស់បងគឺបងបានបង្ហាញប្រាប់អូនហើយ
ឥឡូវបងប្រាប់អត់អត់ទេមិនបាច់ចាំបងបងឲ្យប្រាប់ឬក៏មិនប្រាប់បងប្រាប់ទៅតាណាទៅអូនណាអូនអើយបានតែរឿងមែនណាអូនណាអើយហើយមិនបានចេះតែប៉ុនឯងចាំសោះបានជារឿងណាស់ណៃអត់យល់ទេរឿងខ្លះបងពិតជាអត់ចង់ឲ្យណៃដឹងមែនវាជឿផ្ទាល់ខ្លួនបងត្រូវការ privacy របស់បងដែរក្តីស្រឡាញ់ការហួរនៅជាមួយគ្នារាល់ថ្ងៃនេះហួរនៅមិនបងមនុស្សស្រឡាញ់គ្នាមិនជឿចាក់ទុកចិត្តគ្នាមិនអីរឿងអីលាក់បាំងគ្នាអញ្ចឹងដែរស្រឡាញ់គ្នាទៅអីឥឡូវបងប្រាប់បងសួរឯងថារហងៃបងលាក់បាំងអីអូនខ្លះរស់នៅជាមួយគ្នាបងចេញទៅធ្វើការមកនៅមីអូនចេញពីអូនបងតែធ្វើការអញ្ចឹងបងថ្ងៃស្មោះត្រង់មកខ្ញុំមែនថាគ្រាន់តែ password ថ្ងៃគ្រាន់ប្រាប់ខ្ញុំមកខ្ញុំគ្រាន់ចូលមើលទូរស័ព្ទថ្ងៃផ្លែតនោះវាកើតអីពាក់ព័ន្ធជាមួយនឹងការងារខ្លះៗដែលបងត្រូវនៅជាមួយតកែនៅជាមួយមេរឿងខ្លះពិតជាមិនអាយអណៃដឹងបាន 100% មែនអូនណាបើចេះឆ្ងាយពីខ្ញុំមិញហ្នឹងគឺមិត្តភ័ក្ដិវិទ្យាល័យការនៅរៀនជាមួយគ្នាគាត់ខលមកគាត់តែចង់ពិភាក្សាការងារខ្លះៗទេមិនមានចេតនាលាក់បាំងអណៃទេអណៃមិនត្រូវប្រច័ណ្ឌខុសរឿងបែបហ្នឹងអូនឥឡូវទៅចាំបងខលគាត់មកហ្មងទៅលោកនេះអឺហ្នឹងហើយនេះឯងអឺមកផ្ទះខ្ញុំតិចមិនណាចាំខ្ញុំផ្ញើ location ឲ្យដោយសារតែមិញនិយាយទូរស័ព្ទទៅគ្រួសារគាត់នៅចិត្តហើយឥឡូវគាត់ខឹងខ្លាំងអឺនេះឯងជួយឯងម្ដងហ៎ហ្នឹងហើយចាំឯងផ្ញើទីតាំងឲ្យណាហ្នឹងហើយអូខេមិត្តអរគុណច្រើនណាមិត្តណាអឺរំខានទេវើយអូខេបាយបាយមិត្តគាត់មកហើយអឺណេតសួស្តីអូនហៅឡូបងអូខេបងជឿនចូលអូនហៅឡូបងណែមិត្តភក្តិបងមកនិយាយខ្លះទៅអត់និយាយមិនទៀតមានអីមែនបងហៅមកគឺនឹងវាអញ្ចេះទេអូនមុនមិញអូនឯងមិនតំណតំណងមកបងឯងមិនចង់និយាយជាមួយនឹងពាក់ព័ន្ធនឹងផលិតផលដែលឯងនាំចូលមកយើងចង់សហការគ្នាដើម្បីលក់លើទីផ្សារមែនទេប៉ុន្តែគាត់ថាពេលហ្នឹងបងនិយាយជាមួយខ្លួនឯងអូនអញ្ចឹងទៅតាមបែបការពិតយើងគាត់នឹងមិត្តភក្តិរួមវិទ្យាល័យមែនអូនចាបងចាហ្នឹងហើយហើយអញ្ចឹងគាត់ក៏ខឹងខ្ញុំអញ្ចឹងណាហើយមិនមែននេះទេគឺខលនេះមកដើម្បីឲ្យផ្សោបច្ចៈឲ្យគាត់ឃើញមិនមានចេតនាឲ្យលាក់បាំងទេគ្រាន់តែរឿងខ្លះពិតជាមិនចង់ឲ្យដឹងពិតមែនចាជារឿងផ្ទាល់ខ្លួនមនុស្សយើងវាមានរឿងផ្ទាល់ខ្លួនខ្លះពិតជាមិនអាចសូឬមួយក៏បង្ហាញផ្ទាល់ខ្លួននោះវាខ្លាំងប៉ុណ្ណាវាអាចកំបាំងប៉ុណ្ណាដែលបងឯងខ្ញុំជាប្រពន្ធបងឯងនេះដែលមិនអាចដឹងបាននឹងអូនណាបងបងស្ដាប់ខ្ញុំសិនបើស្ដាប់មិនទៀតខ្ញុំអត់មានយើងហ្នឹងណាគេអូនណាខ្ញុំអត់ធាក់គាត់ខ្ញុំរៀនមួយគាត់តាមវិទ្យាល័យហើយខ្ញុំចាប់និយាយឲ្យវាសំរុំមកគ្នាណាតាក់តងគ្នាអីទេអញ្ចឹងហើយខ្ញុំក៏ទេរកគាត់ទៅខ្ញុំឃើញគាត់ក្នុងនិយាយឲ្យសំរុំអញ្ចឹងណាបងឥឡូវនេះណេតគាត់បច្ចៈបង្ហាញទៅឃើញហើយគ្នាក៏ខំមកពីចង្អាយដែរអូនឯងគូតបើកចិត្តឲ្យទលាយអូនអូនឯងបើកចិត្តឲ្យទលាយទៅណាបងសុំចិត្តទលាយមិនទលាយឲ្យបងឯងលាក់បាំងខ្ញុំក្បត់ខ្ញុំចឹងមែនបងពួកខ្ញុំអត់មានបានតែតំណាក់តំណងស្នេហាគ្នាទេខ្ញុំគាត់តែជាមិត្តភក្តិហើយខ្ញុំឃើញគាត់ដូចខ្ញុំនិយាយពីមុនចឹងគឺខ្ញុំចង់ជំរុញផលិតផលខ្ញុំដោយសារតែខ្ញុំទៅបង្កើតផលិតផលថ្មីដូចខ្ញុំបញ្ជាក់ប្រាប់បងចឹងខ្ញុំមានបានតែតងគ្នាអីទេបងខ្ញុំចង់តើនៅក្រោយខ្នងខ្ញុំនិយាយស្អអូនបងទៅពេលមកមុខចឹងមកធ្វើនិយាយស្អីគេមិត្តភក្តិបងមិត្តភក្តិមែនក៏ប៉ុន្តែគាត់អាយុបងខ្ញុំបងអញ្ចឹងខ្ញុំត្រូវគោរពគាត់ដែរដោយសារតែខ្ញុំនិយាយចឹងតាំងពីនៅវិទ្យាល័យមែនបងដោយសារតែពួកខ្ញុំដាច់ទំនាក់ទំនងគ្នាហ្មងតាំងពីរៀនចប់មកអញ្ចឹងណាបងបងអត់ដឹងថាត្រូវនិយាយមិនជាមួយនរណាទៀតទេឥឡូវបើសិនជាបងនឹងទៅអត់តន់ស្រួលមួយគ្នាទេអញ្ចឹងខ្ញុំសុំទៅវិញសិនណាបងអាចនិយាយជាមួយគ្នាសិនបានណាតើតើតើសិនបងអូខេអូនអកូនណ៎អូនណាសំខាន់ណាបងបានជូនទេចាចាអនឡាញថ្ងៃនេះលក់មុខបងខ្លាំងលក់មិនអនឡាញមើលសំដីនឹងកាយវិការបងអនឡាញនិយាយជាមួយនឹងមិត្តរបស់បងមើលចាំបើទង្វើបងឯងតែដល់ថ្ងៃធ្វើឲ្យខ្ញុំបង្កើតជា
កាវកានឹងសំដីបែបហ្នឹងទាំងធ្វើបែបណាទាំងធ្វើបែបណាណៃនិយាយមើលចឹងហើយចូលបងឯងនេះគ្រាន់តែខ្ញុំសុំ password បងឯងនេះចូលលេខទូរស័ព្ទបន្តិចហើយខ្ញុំចង់ដឹងថាវារឿងអីវាការងារស្អីមូលហេតុអីគ្រាន់បងឯងលាក់បាំងខ្ញុំដែរនេះរឿងខ្លះបងពិតជាមិនអាចអូនឯងដឹងវាមានដើមហេតុដើមចោលរបស់វារឿងហ្នឹងវាធំដុំប៉ុណ្ណាវាស្អីអស្ចារប៉ុណ្ណាបានខ្ញុំជាប្រពន្ធបងឯងហ្នឹងវាដឹងមិនបាននៅក្នុងទូរស័ព្ទនេះបងមានទំនាក់ទំនងជាមួយនឹងការងារមេរបស់បងពាក់ព័ន្ធជាមួយនឹងឯកសារកិច្ចសន្យាផ្សេងផ្សេងដែលមិនអាចបែកធ្លាយបានយល់ទេអូនដែលមិនអាចបែកធ្លាយបានអញ្ចឹងអូនឯងគួរតែជួយខ្ញុំមកទុកចិត្តខ្ញុំហ៎អញ្ចឹងហ៎ដូចបងបញ្ជាក់ប្រាប់អូនឯងអញ្ចឹងអូនឯងគួរតែយល់ចំណុចមួយហ្នឹងណាការងារមេមានកិច្ចសន្យាកុងត្រាត្រឹមត្រូវជាមួយនឹងបងជាការងារសម្ងាត់ពិតជាមិនអាចឲ្យអ្នកទី3ដឹងពិតមែននេះគឺជាដើមហេតុដែលបងលាក់បាំងព្រមទាំងមាន passcode ទូរស័ព្ទនេះមិនឲ្យអូនដឹងបងសុំចិត្តអូនឯងគួរតែយល់ពីបងបងដឹងថាពេលខ្លះអូនឯងចង់ឲ្យបងយល់ពីអូនឯងតែពេលខ្លះក៏អូនត្រូវយល់ពីបងផងដែរខ្ញុំមិនអាចទទួលយកបានទេបងប្អូនអរគុណជាក់ស្ដែងមិនថាតែក្នុងគ្រួសាររបស់ខ្ញុំឬក៏ក្នុងគ្រួសារបងប្អូនអរគុណដែលមាននៅក្នុងសង្គមបច្ចុប្បន្នទេរឿងលាក់បញ្ហា password ទូរស័ព្ទក៏ដូចជា passcode ហ្នឹងគឺពិតជាមានពិតមែននៅក្នុងសង្គមគ្រួសារដែលមាននៅបច្ចុប្បន្ននេះពួកខ្ញុំអត់ដឹងថាត្រូវដោះស្រាយបែបណាពួកខ្ញុំមានតែសុំមតិយោបល់ទៅខាងបងប្អូនទាំងអស់គ្នាតើបងប្អូនមានមតិយោបល់យ៉ាងណាជាមួយនឹងវីដេអូរបស់ពួកខ្ញុំនេះអញ្ចឹងសូមបងប្អូនជួយរីកមែនដូចជាតម្លាក់នៅខមមិនក្រោមណាបាទអរគុណសម្រាប់ការទស្សនានៅវីដេអូបញ្ជាក់អំពីខ្លឹមសារនៃបញ្ហាគ្រួសារ passcode អរគុណ